អញ្ញាតក៏បិទធួរប្រិបត្តិអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេអភិសរយុទ្ធហើយបាទសំលឹកនៅអត្ថបទស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិបត្តិអ្នកស្ដាប់អត្ថបទទី1ស្ងាត់ស្ងាត់ស្រាប់តែលោកប៉ាន់ចំរងត្រូវបានគេទម្លាយឲ្យដឹងថាតុលាការដាក់ពន្ធនាគារដកខែនិងសងសំណងញ៉ាប់ផ្អើលមួយទៀតហើយបានលើបន្តានជំគុំតែនៅសុកសុកបាទស្រាប់តែលោកប៉ាន់ចំរងដែលគេស្គាល់ថាជាពិធីករនិងចិត្តដារាសម្ដែងដើម្បីឈ្មោះស្រាប់តែពេលនេះបាទលោកត្រូវបានគេដាក់បាទផ្ដន់ទាទោសដប់ខែហើយនឹងផាត់ពីនេះបាទទឹកប្រាក់ចំនួន ដល់ថាពាក្យសន្យាជាមួយគ្នាវ៉ាវបាទប្រិមិត្តបានស្គាល់ហើយអ្នកនាងបិសោភាដែលជាតារាចម្រៀងនៅក្នុងភាពយន្តដល់ល្បីឈ្មោះកន្លងមកហើយឃើញថាក្រោយពីមានរឿងរ៉ាវបាទដែលថាឡាញលះគ្នាបែកបាក់ស្នេហាណាតាមពិតគឺបាទប្រេងហ្វេនហ្វេនអ្នកគ្រប់គ្រងនោះទេឥឡូវបិសោភាបានភ្ជាប់ពាក្យជាមួយនឹងលោកឈឹមសក្តាទៅហើយហើយបានបង្ហោះរូបបាទស្វិតស្វិតបាទផ្អែមល្ហែមជាមួយនឹងគ្នា បច្ចុប្បន្នប្រិមត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដោយតទៅស្ងាត់ស្ងាត់លោកប៉ាន់ចំរងត្រូវបានគេទម្លាយថាត្រូវបានតុលាការដាក់ពន្ធនាគារ10ខែនិងសងសំណង នឹងជាពិធីករល្បីឈ្មោះលោកប៉ាន់ចំរងត្រូវបានតុលាការសម្រេចផ្ដន្ទាទោសឲ្យជាប់ពន្ធនាគារ10ខែនិងផាកពិន័យទឹកប្រាក់60ពាន់រៀលក្នុងករណីបរិហាកេរដែលឡែកតាមសារដែលគេទម្លាយនោះបានរៀបរាប់ឲ្យដឹងថាតុលាការបានសម្រេចផ្ដន្ទាទោសតារាសម្ដែងនិងពិធីករល្បីឈ្មោះលោកប៉ាន់ចំរងនិងបុគ្គលមួយរូបទៀតដែលមានឈ្មោះថាងាន់ពិសីដាក់ពន្ធនាគារក្នុងម្នាក់ៗកំណត់រយៈពេល10ខែនិងផាកពិន័យជាទឹកប្រាក់ក្នុងម្នាក់
ចំនួនហកសម្លៀនដែរនៅពេលសាក្រមចូលជាស្ថាបពលនោះសាក្រមនេះចំនួនចម្រាស់ជាសាធារណៈកាលពីថ្ងៃទី16ខែសីហាឆ្នាំ2022នៅចំពោះមុខទ្វីតំណាងឲ្យដើមបណ្ដឹងរដ្ឋបពវេណីកំបាំងមុខជនចាប់ចោតឈ្មោះប៉ាន់ចម្រុងនិងឈ្មោះងានពិសីនិងប្រកាសជាសាធារណៈកាលពីថ្ងៃទី7ខែកញ្ញាឆ្នាំ2022ទុកចិត្តឲ្យប្តឹងជំទាស់និងប្តឹងឧទ្ធរតាមកំណត់ច្បាប់សាដែលគេទម្លាយខាងលើនេះបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្
ដែលស្ងាត់ស្ងាត់ស្រាប់តែពិធីកលបិចឈ្មោះលោកប៉ែនចម្រុងត្រូវបានគេប្តឹងពីបទបរិហាកេវាសំដងទឹកប្រាក់ដល់ទៅ60លានរៀលហើយចប់ពន្ធនាគារដល់ខែបាទអីបានជាស្ងាត់ស្ងាត់បែបនេះយើងចាំមើលថាយើងចាំមើលថាតើលោកប៉ែនចម្រុងបាទបកស្រាយលំអិតយ៉ាងណានោះ អគុណប្រិមត្តសូមបញ្ចប់នៅអត្តបទនេះយើងមកតាមដាននៅអត្តបទមួយទៀតនេះបងប្អូននឹងចឹងក្រោយបញ្ចប់ពាក្យស្រាប់តែពេជ្រសភាទំលាយថាគេអត់បំបែកទេចាំជាព្រោះថាពាក្យសន្យាជាមួយគ្នាតាំងពីពេលនោះមកក្រោយពីបរាជ័យរឿងរ៉ាវស្នេហាជាបន្តបន្តរួចមកខែនោះកាលពីព្រឹកថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2022កន្លងទៅនេះតារាចម្រៀងពេជ្រសភាបានចូលរួមភ្ជាប់ពាក្យជាមួយនឹងតារាសម្ដែងលោកឈឹមសក្តា ដែលកន្លងមកលបិថាបែកបាក់គ្នាធ្វើឲ្យអ្នកគ្រប់គ្រងមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលជាខ្លាំងមុនភ្ជាប់ពាក្យមួយថ្ងៃពលគឺថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2022ពួកគេទាំងពីរអ្នកបានហៅគ្នាជាមិត្តមរួចឆ្នាំមិត្តភក្តិដែលចេះប្រច័ណ្ឌហុងហែងជាដើមដល់ថ្ងៃកំណត់ស្រាប់តែលេខវត្តមានក្នុងពិធីដល់ពិសេសធ្វើឲ្យអ្នកគ្រប់គ្រងភ្ញាក់ផ្អើលក្រញ៉ាំងបានចូលរួមអបអរសាទរយ៉ាងប្រុងប្រៀត
ពីបានភីពីនេះអ្នកនាងបានបង្ហោះរូបថតជាមួយគ្នាមួយសន្លឹកហើយប្រាប់ថាបងប្អូនភ្លោះប្រុសស្រីហើយគេអត់បំបែកទេចាំជាតិព្រោះថាពាក្យសន្យាជាមួយគ្នាតាំងពីមុនតមកដល់ជាតិនេះតាមយ៉ាងនេះអ្នកគ្រប់គ្រងថាមកទៅវាភ្លោះទៅហើយថ្មីមិញក៏ភ្លោះគ្នាទៀតជូនពរឲ្យដល់ជួបតែសេចក្តីសុខសុភមង្គលក្នុងជីវិត
Mục đôi khỉ mạng ta, đốt chẳng thầm mình lần. Át nát bóng sấy nâng bóng pro xóm khỉ tiết, bóng tăng phí giọt đình khỉ na. Đốt khỉ chẳng thầm mình tiết, mình bù. Bóng tăng mình bị cho chân bàn khổng vấn đã dương mình ạch riêng rộp học bàn. Bà phí mệt này cứ tệ tờ nâng cả chấp ở rộm tên lời cụ xin ai mới cứu. Cứ nạn điên bệnh sau phí hay nâng lục châm giả cả đà. Bà khương tham bộc mọt bà giọt đình khỉ mạng tên, đôi côn phá luôn chân hay thầm mình nó, có giọt đình khỉ tự tiết. Bà này hơi chỉ cụ bệnh mình bọt đó nè. Bà, ở cuốn bài bật trong rào cả tạm đa nữ ạch bạch lấy đằng phía này.